Tulee HTML-hammas tuntia. ម៉ានអើយហៅវងកដាលផ្លូវវងកដាលវងកដាលវាមិនឆ្ងាយពេកមិនជិតពេកល្មមតោះក៏ទៀតអឺទៀតនិយាយអស់នៅតាមផ្លូវទៅទៅបងណាហើយមកនេះបើតាមផ្លូវเราเรียน
នៅកសានព្រៃខេវសាអញ្ចឹងញោមអើយតែវិធានីផត់ទៅផត់ទៅអីគេអោះអោះផត់ទៅផត់ទៅផត់ផ្លូវបាទเดี๋ยวมาสู้นี่พูดจะนี่เลยคือเดี๋ยวปักตัวหรจบมึงเจ้าเลยใครออกสื่อ
្លែងខ្លែងខ្លែងអាននេះគួរម្ដងនេះឃ្លាក់ពីខ្ញុំម្ដងមានឡាពីណាពីណាអាក្លែងខ្លួយមកអាក្លែងយកឃ្លាក់មិនមែននេះឃ្លែងអាននេះនេះតន្ទល់ដល់មុខបានថាមានមានផ្លូវរៀងរៀងតិចក៏ហួរអាត្នេះក៏នេះទៅធ្វើមកវាក៏ដល់ដល់ចុះចុះយ៉ាងគោមក